កុំឲ្យខ្មោចព្រាយអមនុស្សណាមកបៀតបៀនសូម្បីតែព្រាយកលាភ្លើងឬអមនុស្សមួយចំនួនចង់មកតដើមចាប់យកកូនយើងជាចំណីអីក៏ចាប់អត់បាន ដោយសារអំណាចនៃព្រហ្មវិហារធម៌នោះវាក្រាលវាគ្របវាដណ្ដប់វាឃុំក្រងការពារឪពុកហើយនឹងកូនពីរនាក់ធ្វើដំណើរតាមផ្លូវទៅក៏ដេកនៅនឹងសាលាឈរទៀនមួយអមនុស្សដែលជាយៈមានតួនាទីឃុំក្រងថែរក្សាក្នុងតំបន់គេ គេដើររកចំណីគេឃើញក្មេងហ្នឹងគេចង់ចាប់ក្មេងនឹងស៊ីគេឃើញឪហ្នឹងចង់ចាប់ឪនឹងស៊ីក៏ប៉ុន្តែ លក្ខខណ្ឌដែលគួរឲ្យប្រយ័ត្នបំផុតនោះថាបើចាប់ខុសមនុស្សពួកទេពតាក្តីពួកយៈក្តីនឹងមានទោសធ្ងន់ណាស់ជាពិសេសបើកូនមានធម៌កតញ្ញូទេវតាទាំងឡាយត្រូវតែជួយថែរក្សាកូននឹងវិញមិនត្រូវចាប់ទេហើយបើម៉ែឪណា